ាទឃើញថាបទចម្រៀងពីរបទរបស់បងលាហើយនឹងអធិតិកាឃើញថាបំពេអារម្មណ៍ទស្សនិកជនក៏ដូចជាយើងទាំងពីរនាក់ចា៎មិញបទមិញក៏អធិតិកាពងឈៀងអញ្ចឹងខ្ញុំក៏លងលោឈៀងតាមទាំងទៅគេឈៀងបទប្រុសកំពូស្នេហ៍គេទៅនោះទេយើងនេះលងលោផ្អែមល្ហែមទៅណាដែរខ្ញុំឈៀងស្រីកំពូស្នេហ៍ចា៎ប៉ិតជាច្រៀងព្រោះណាបងអូនស្រីធីរិកាចា៎ព្រោះថាធ្លាប់តែឃើញគាត់តាំងពីឈានជើងចូលសិល្បៈដំបូងក្នុងការប្រកួតប្រជែងគឺបានតាមដានធីរិកាដែរគឺព្រោះមែនតើតាំងពីក្មេងព្រោះថាគាត់មានដងតាំងពីក្មេងមកចាធីរិកាមានសក្កណាត់ណាដែរខ្ញុំអ្នកនៅភ្នំពេញផ្ទាល់បងអូនៅភ្នំពេញណោះចាហើយឃើញថាមកចូលរួមកម្មវិធីក៏មានវត្តមានអ្នកម្ដាយគាត់ចូលរួមដែរចាចាជូនជូនមកជូនចាគាត់ចូលរួមមកកម្មវិធីដែរតែចូលរួមមកជូនបាទចង់ជម្រាបជូនដល់បងលៀបតាបងចូលសិល្បៈរយៈពេលប៉ុន្មានឆ្នាំហើយបងអើកទៅពីឆ្នាំ98អូ99ខ្ញុំប្រឡងពានរង្វាន់បញ្ញវន្តជាប់អូជាប់លេខប៉ុន្មានបងជាប់លេខ2អីយ៉ាទូទាំងប្រទេសអូយគាត់បានដែរជាប់លេខ2ល្អទូទាំងប្រទេសនៅក្នុងកម្មវិធីរបស់ទូទាស់បាយ័នតែនេះចូលជាតារាកិត្តិយសក្នុងទូទាស់បាយ័នទៀតចំណងហ្នឹងកម្មវិធីអីគេបង98អញ្ចឹងឯងកាលហ្នឹងប្រឡងឆ្នាំ98 99ចាកម្មវិធីណាបងពានរង្វាន់បាយ័ន7មករាទូទាំងប្រទេសអូចាអញ្ចឹងគឺចាប់ដើមតាំងពីឆ្នាំ99រហូតមកដល់ពេលនេះរយៈពេលចាខ្ទង់20ឆ្នាំហើយ20ឆ្នាំហើយចាអញ្ចឹងមានន័យថាបងចាប់ដើមអាជីពសិល្បៈដំបូងគឺការប្រកួតក្នុងកម្មវិធីនឹងតែម្ដងបាទការប្រកួតប្រឡងហើយនៅពេលដែលខ្ញុំប្រឡងជាប់ហើយក៏ខ្ញុំចាប់ដើមនៅតាមរង្វាសាលបាទហើយនឹងតាមហាងនៅព្រែកលៀបបាទគាត់តំណាក់តំណងយើងបាទជាប់រហូតមកឃើញបងឈ្មោះប៊ុនលៀបអញ្ចឹងគេហៅទៅជើងនៅភេកលៀបអញ្ចឹងហ្មងបងបាទភេកលៀបពេលល្ងាចបាទពេលយប់អូស៊ីនៅបារជាមួយប៉ាបាអូប៉ាបាហ្នឹងនៅបារបានិយពន់កាលហ្នឹងចាអញ្ចឹងលោកប៊ុនលៀបគាត់ប្រឡូកសិល្បៈ20ឆ្នាំហើយចុះលោកគ្រូប្រហែលឆ្នាំដែរលោកគ្រូប្រហែលជា5 10ឆ្នាំក្រោយប៊ុនលៀប5ឆ្នាំអូចាឈប់ជំនាន់ប៊ុនលៀប98បងអាយុប៉ុន្មានអញ្ចឹងឪបាកាលហ្នឹងអាយុប៉ុន្មាននៅធាក់សក្លោឡើយនៅធាក់សក្លោធាក់ក្លោឲ្យដល់ហើយនេះគេជាប់ទៅបានសុំប៊ុនលៀបចូលលេងមួយអូសុំវាលេងហ្គីតាអើអើអើសុំលេងហ្គីតាវាឲ្យលេងទៅរហូតដល់សប្ដាហ៍ថ្ងៃហ្នឹងទៅចាតិចបបួលប៉ាសបត់លើហ៎ហាកុំលេងឈួតឈូកទេសុំទោសខ្ញុំនិយាយចាព្រោះថាបើគ្រាន់យើងចង់និយាយចេះនិយាយកាត់សិល្បៈខ្ញុំគ្រាន់កំណត់ឲ្យប៉ុណ្ណេះអ្នកទាំងអស់គ្នាត្រូវយល់ថាមិនមែនអ្នកជាប់លេខ1ហ្នឹងគឺថាអូយល្អសុទ្ធទេណាជួនកាលជួនកាលគេអាចយកអ្នកលេខ2យកប្រើការបានជួនកាលយកអ្នកលេខ3ជួនកាលយកអ្នកលេខកិត្តិយសអាហ្នឹងវាជាក្រិតច្បាប់ធម្មជាតិដែលថាមិនអីដែលថាពេលខ្លះយើងប្រឡងទៅសលេងល្អមែនតែយើងល្អល្អអីបន្តិចគឺយើងចាញ់គេត្រង់ហ្នឹងហ្មងប៉ុន្តែដល់ពេលទីបំផុតគេយកយើងមកប្រើការថតCD ឬកន្លែងឆាលអីមិនសូវទេអ្នកលេខ1ព្រោះមិនសូវភាកខ្លះគេអត់ចង់ឡើងទៅភាកខ្លះដូចថាសមត្ថភាពវាអាចចាញ់អ្នកលេខ2លេខ3បាទត្រូវនិយាយជាក់ស្ដែងទៅដូចអឹងមលៀបលេខ2បាទ98មកដល់ក្រោយមកកម្មវិធីខារ៉ាបៅធ្វើគណៈកម្មការមេប្រយោគមួយខ្ញុំបាទពេលនឹងធីរិកានឹងប្រឡងដែរធីរិកាធីរិកាដូចលេខដូចបានជាប់គ្នាអត់បានជាប់លេខ1លេខ2អីទេប៉ុន្តែគ្នាឥឡូវរងថ្ងៃការងារការងារជាកិត្តិយសដោយសារមានចំណុចខ្វះខាតពេលដែលប្រឡងនោះប៉ុន្តែគំភ្លេចថាដល់លើអ្នកដែលធ្វើការច្រើនជាងគេក្នុងសម័យប្រឡងនោះគឺធីរិកានឹងធ្វើច្រើនជាងគេអញ្ចឹងខ្ញុំគ្រាន់ឲ្យយោបល់ថាប្រឡងជាប់លេខ1មិនកំណត់ថាអ្នកនឹងល្អសុទ្ធទេគេថាដោយចំពេលចំកលៈទេសៈដែលល្អឥឡូវទីបំផុត
មេប្រយោគហើយនឹងអ្នកប្រឡងហ្នឹងប្រឡងជ្រៀងអើយចាក់ពេញគូជ្រៀងមួយទៀតចាបាទនឹងគាត់ចង់ដឹងឲ្យចង់ឲ្យក្មួយក្មួយសិល្បករឲ្យយល់ថាបញ្ហាឬលេខ1មិនសំខាន់ទេសំខាន់គេយកមកប្រើការបាននេះអត់ចាសំខាន់លើសមត្ថភាពរបស់យើងយើងលើកម្លាំងចិត្តយើងចឹងបានយើងធ្វើការធំមុខទៀតមែនហ្នឹងតោះជាប់លេខ1អញជាប់លេខ2អត់បានលេខ1ស្ដាយអត់ឈប់ជ្រៀងអាហ្នឹងរឿងយើងទេប៉ុន្តែបើយើងលើកម្លាំងចិត្តខ្លួនយើងវិញឲ្យតែគេនិយមយើងពេលណាលើកលែងតែគេមិនជួលយើងចាំយើងកុំទៅបើគេជួលយើងទៅជួលទៅឲ្យតែត្រូវថ្លៃឲ្យតែបានលុយអរគុណបាទដូចតែតាមដឹងបាទធីរិកាមានអ្នកម្ដាយជាអ្នកចម្រៀងផងហ៎ឬចាព័ត៌មានកូនសិស្សរបស់អ្នកគ្រូគង់នារីហើយលោកគ្រូនប់សម្បត្តិចាឥឡូវគាត់បន្តអាជីពជាអ្នកចម្រៀងដែរឬក៏អត់ទេឥឡូវខ្ញុំវិញប៉ុន្តែគាត់បន្តវិញជួយបរហັດបង្រៀនខ្ញុំដែរតែគាត់ជ្រៀងព្រោះដូចអូនឯងហ៎ព្រោះជ្រៀងឆ្ងាយមែនអូចាំមើលថ្ងៃណាសុំសំជ័យអ្នកម៉ាក់ឡើងម្ដងចាអរគុណធីរិកាប្អូនចូលប្រឡូកសិល្បៈតាំងពីឆ្នាំណាដែរបងនិយាយពីការប្រឡូកវិញជោគជ័យត្រឹមឆ្នាំ2016អត់15ប៉ុន្តែបើថាការប្រឡងវិញសឹងតែគ្រប់ស្ថានីយ៍ទូទាស់ប្រឡងទាំងអស់អត់តែមានកម្មវិធីប្រឡងយើងដាក់ពាក្យទាំងអស់ហ្មងទាំងអស់គ្រប់ប៉ុស្តិ៍ទាំងអស់បើវាយន់ប្រឡង2ដង2ដងចាខាងទូទាស់ CTN ម្ដងបាទខាងហងមាសម្ដងអប្សរាម្ដងប៉ុស្តិ៍លេខ3ម្ដងចាច្រើនពេលដែលយើងប្រឡងគ្រប់បានន័យថាយើងមានបទពិសោធន៍នឹងមេរៀនច្រើននៅខ្លួនឯងចាបាទដើម្បីយើងជោគជ័យម្ដងថ្ងៃនេះចាមួយទៀតគឺទសារទឹកចិត្តព្រោះថាអ្នកខ្លះនៅពេលដែលគាត់ប្រឡងម្ដងអត់ជោគជ័យគឺគាត់បាក់ទឹកចិត្តប៉ុន្តែធារការនៅតែមានចិត្តក្លាហានជឿជាក់លើសមត្ថភាពខ្លួនឯងមិននិយាយទៅប្រឡងធ្លាក់គ្រប់កម្មវិធីចាអត់ទេធ្លាក់សិនយើងអត់ប្រឹងប៉ុន្តែយើងលើកកម្លាំងចិត្តខ្លួនឯងអានោះអញ្ចឹងយើងទសារសូមបីតាការអភិរិយរបស់របរកោធារការអភិរិយបានល្អដែរមើលសូមបីមួកម៉ែទិញឲ្យតាមអាយុ5ខែឥឡូវយកមកពាក់ទៀតឃើញហ្នឹងមិនធម្មតាណាចាមានការច្នៃប្រឌិតខ្ពស់អញ្ចឹងមួកក្មេងអាយុ5ខែមើលຕົកតលពាក់ដល់អាយុប៉ុណ្ណឹងហើយនៅពាក់បានទៀតអរគុណលោកគ្រូចង់សួរបងមិនលៀបបន្តថាសប្តាហ៍ថ្ងៃបងរវល់ការងារសិល្បៈទេឬក៏មានមុខរបរអីផ្សេងដែរបងរាល់ថ្ងៃខ្ញុំមានខ្ញុំជាមន្ត្រីផងមន្ត្រីអង្គរៈមន្ត្រីអង្គរៈហើយក៏ជាថតបទចម្រៀងជូនសម្ដេចផងដែរសម្ដេចទាំងពីរបាទសម្ដេចជូននិងសម្ដេចកទេពបណ្ឌិតបាទបាទភាគច្រើនធ្លាប់បានស្ដាប់បទដូចថាយើងនៅលើកញ្ចក់ទូទាស់ផ្សាយពីទេសចរអីផ្សេងផ្សេងអញ្ចឹងណាឃើញដូចមានបងចូលរួមដែរទៅហ៎ភាគច្រើនខ្ញុំថតបទអភិវឌ្ឍបាទហ្នឹងហើយអភិវឌ្ឍដូចជាបទកាកបាទក្រហមបាទទៅហើយបាទភាគច្រើនស្ដាប់តាបាទបាទម៉ោងព័ត៌មានអីហ្នឹងចាញ់ចាហើយសម្រាប់ធីរិកាវិញចាព្រោះថាមកទៅគឺនៅក្មេងហ្នឹងមែនទេចាឆ្នាំនេះយុគមានហើយថ្ងៃ20ខែនេះនិយាយទៅអាយុ21ឆ្នាំហើយ21ឆ្នាំហើយចានៅពេលដែលប្អូនស្រីលបុលជាមួយនឹងការងារជាអ្នកចម្រៀងតើការសិក្សាយ៉ាងណាដែរសម្រាប់ការសិក្សាខ្ញុំអត់ទាន់ឈប់ដែរព្រោះខ្ញុំឥឡូវជានិស្សិតឆ្នាំទី3នៃសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនៅវិទ្យាសាស្ត្រសេដ្ឋកិច្ចនៅមួយឆ្នាំទៀតយើងចប់ហើយណាចាបាទហើយចង់រៀនតទៀតទេពេលដែលចប់អាច50បងព្រោះចង់តយកអនុបណ្ឌិត2ឆ្នាំទៀតអូប៉ុន្តែចាំមើលតាមកលៈទេសៈបងជាក់ស្ដែងចាបាទជូនពរឲ្យមានកន្តបកាយចេះតសួរគ្នាអញ្ចឹងចុះបងគ្នាត្រូវការស្អែកឲ្យរវល់យកនេះវាពិបាកតដែរតាមតាកាប្តីហើយនេះចប់ទេលោកគ្រាតទៅតែ21អត់តនបញ្ញាប់ទៅណាទេចាហីថ្ងៃមុនគេ8-10ផងកាប់ប្រឡង7-10ចាចា
បាទក៏នៅវគ្គនេះគឺមានបទចម្រៀងបកស្រាយរួមគ្នាជាមួយនឹងតារាកិត្តិយសរបស់យើងដើម្បីចែកជូនដល់ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតែទស្សនានៅឯកេហដ្ឋានបាទបាត់អីទៅថ្មគុលស្រមោលស្នេហ៍អូលោកគ្រូដឹងច្បាស់អញ្ចឹងនៅពេលដែលគាត់ទៅបង្ហើបថាបាត់ចម្រៀងលោកគ្រូអត់យើងអត់តន់សួរទេតែលោកគ្រូគាត់បង្ហើបមុនតែម្ដងបាត់នឹងខ្ញុំចូលចិត្តណាច្បាស់ជាត្រូវតែបង្ហើបមុនព្រោះការរៀបចំបាត់ភ្លេងលើគ្រូទាំងអស់ចា៎ព្រោះបើមិនគ្រូមិនដឹងមុនមិនយើងទៅសេណោតភ្លេងសេអីសម្រាប់ចៃក្រុមភ្លេងដឹងថាអ្នកណាជាបាត់នេះបាត់នេះអញ្ចឹងនិយាយសួរទៅគឺដល់ច្បាស់ដឹងមកចេះជៀងអត់ទេស្មោះគោស្មោះស្នេហ៍ចេះតាកុំឲ្យតអ្នកចម្រៀងគេថាយើងអត់ចេះហ៎ឯថៃចង់ចង់ឲ្យគាត់នឹងអង្គុយយើងឡើងជៀងមែនហ្នឹងហើយអត់ទេកម្មវិធីគឺអត់មានតម្រូវយើងជៀងទេចាព្រោះថាសលេងជៀងទៅអាចបងប្អូនគាត់បាក់ទទួលយកអញ្ចឹងគឺបត់ថ្មគោស្មោះស្នេហ៍នេះជួយចិត្តអញ្ចឹងប្រអាប់ខ្លួនឯងអញ្ចឹងហ៎ចង់គេសាចាអញ្ចឹងបត់ថ្មគោស្មោះស្នេហ៍នេះគឺបកស្រាយដោយលោកអឹងប៊ុនលៀបនិងបងអូនស្រីសវតិធីរីកាចាសូមអញ្ជើញរសៀលកងភ្នំត្រនំចន្ទាក្រំតាមពុទ្ធរាជនិភូមថ្មគោលគប់មុំទូចយំក្នុងភ្នំក្អែកមកស្រណោស្ពានយល់ស្រមោលដួងចិត្តយើងអង្គុយលេងស្ដាប់ភ្លេងវាយោក្រោស្ពានទាំងហោចំណោជីវិតខ្ញុំចង់កាអសាចំណាដួងចិត្តត្រូវពេលមេដិនព្រៃដិនអរងថ្ងៃនេះយើងស្គាល់ថាសួរពិតហើយចាស់ស្នេហ៍បងអើយឲ្យសូនដូចខ្យល់បើអូនអ៊ីនកលឲ្យខ្វល់ដូចសាយពីថ្ងៃនេះទៅពើកុំចំបាននៅស្នាយើងវិញនោះឡងមកបើអូនមានក
ងចំបានលើស្នាយើងវែងលំលំមកដំណើរលើស្នាយើងវែងលំលំមកដំណើរចាប៉ັດជាព្រោះណាស់ចាដូចលោកគ្រូបានជម្រាបមុនហ្នឹងអញ្ចឹងថាមួយគឺជាគណៈកម្មការបងស្រីគឺជាបេក្ខនារីចូលរួមប្រកួតចាបាទសូមសួរចំណាប់អារម្មណ៍តិចមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលបកស្រាយចម្រៀងរួមគ្នាអញ្ចឹងមានអារម្មណ៍ថាភ័យហ៎ភ័យភ័យឡើងចង់ភ្លេចប្រលងខ្លាចបងលៀបឬក៏ចាញ់ច្រាបគាត់ខ្លាចអឺបងលៀបផងខ្លាចលោកគ្រូបាទអូមិនទៅខ្លាចលោកគ្រូវិញលោកគ្រូខំលេងភ្លេងឲ្យយ៉ាងពីរោះហើយត្រូវខ្លាចលោកគ្រូនៅក្រោយនៅក្រោយសោះមើលអត់ឃើញប្រឋាននៅពីមុខគាត់ឃើញខ្លាចបាទនៅក្រោយសោះហ្នឹងហ្នឹងហើយបងខ្លាចគ្រូលៀបថានៅពីក្រោយហ្នឹងឯងខ្លាចអូបើបានឃើញមុខអត់ខ្លាចវិញណាបាទយើងមិនបាច់សួរបងលៀបទេដោយសារតែគាត់ជារៀមច្បងអញ្ចឹងគាត់ជួបដៃគូចម្រៀងច្រើនទោះបីយ៉ាងម៉េចក៏គាត់មិនខ្លាចដែរអត់ទេជួនកាលសួរអារម្មណ៍ពីបងប្រុសវិញព្រោះថាពេលខ្លះបងច្រៀងជាមួយនឹងដៃគូដែលមានអាយុប្រហាក់ប្រហែលគ្នានិងច្រៀងជាមួយប្អូនស្រីក្មេងខ្លាំងមែនតើអារម្មណ៍ខុសគ្នាមិនដែរបងចានៅពេលដែលសំដែងសម្លឹងមើលមុខគ្នាតើអារម្មណ៍ខុសគ្នាមិនដែរខ្ញុំធ្លាប់ប្រឡូកជាមួយដៃគូច្រើនបាទហើយខ្ញុំមិននឹកស្មានថាបានជារៀងជាមួយកូនសិស្សបាទមិនកូនសិស្សទេបៃខានារីបៃខានារីដែលនៅពេលដែលគាត់ប្រឡងចាខ្ញុំបាទជាគណៈកម្មការទូជាមួយលោកគ្រូបាបាទបាទដល់ពេលអញ្ចឹងខ្ញុំមានអារម្មណ៍មកគេថានៅមិនឆ្ងាយពីគ្នាទេចង់សួរបងបកតក្រោយបន្តិចនៅពេលយើងបកពីការប្រឡងទៅវិញពេលហ្នឹងបើសិនជាបងជាគណៈកម្មការឃើញថាប្អូនស្រីគាត់ថាអូអនាគតវិញឆ្ងាយល្អមានដែរគិតចឹងទេឬក៏គាត់ថាប្រឡងហើយហើយទៅចឹងហ៎បងអារម្មណ៍ពេលហ្នឹងនៅពេលនោះមានបេក្ខជននឹងបេក្ខនារីច្រើនបាទប៉ុន្តែខ្ញុំមានអារម្មណ៍គាត់ថាគាត់អាចទៅមុខដោយសារអីគាត់មានសម្លេងបាទបាទកាត់ចំនួនដែលគាត់ប្រឡងទៅពេលខ្លះគាត់អត់តន់ចេះប្រើបាទចាបាទនៅខ្វះខុសចន្លោះប្រហោងទីទួលធម្មតាយើងជាគណៈកម្មការតែងតែឃើញបេក្ខជនបេក្ខនារីទាំងអស់ថាអូម្នាក់នេះប្រហែលជាថ្ងៃក្រោយហាត់ពត់លុតដំតិចទៅមុខរួចហ្មងទីច្រើនអញ្ចឹងចាហើយម្យ៉ាងកាលនោះគឺប្អូនស្រីនៅអាយុក្មេងខ្ចីមែនតើអញ្ចឹងទោះបីជាគាត់មានសមត្ថភាពជាងល្អមួយកណ្ដាលគាត់អាចនឹងនៅខ្វះខាតច្រើនដែលគាត់ទទួលបានជ័យលាភីមែនទេលោកគ្រូហើយលោកគ្រូចាលោកគ្រូដែរទៅអញ្ចឹងចាបាទដោយសារគាត់នៅខ្ចីចាតែពេលអញ្ចឹងសលេងគាត់មិនទាន់ពេញចាប៉ុន្តែបច្ចុប្បន្ននេះសលេងគាត់អាចបាទឥឡូវក៏គាត់ខ្ចីដែរក្តីគាត់មិនសំទុបបាក់មុំបងសាររៀងគ្នាស្អាតចាគេស្គមស្អាតណាចាចាអរគុណសម្រាប់ធីរិកាវិញចាមុននឹងបានជម្រាបហើយអ្នកម្ដាយក៏គាត់ជាអ្នកចម្រៀងដែរចាធីរិកាមានបងប្អូនប្រមាណអ្នកហើយគាត់មានជាអ្នកចម្រៀងដូចប្អូនដែរទេខ្ញុំបងប្អូនពីរនាក់ខ្ញុំបងគេអូមានតែខ្ញុំឯងចូលសិល្បៈចឹងបងប្អូនប្រុសប្អូនស្រីអូនផគាត់ស្រឡាញ់សិល្បៈទេចង់លេងហ្គីតាអូចង់លេងហ្គីតាទៅជួបគ្រូបាត្រូវហើយចាចាអរគុណហើយធីរិកានៅពេលដែលចាប់ផ្ដើមឈានចូលសិល្បៈឬក៏យើងចាប់ផ្ដើមចេះច្រៀងតាំងពីក្មេងហ្នឹងមានអ្នកណាបរហាត់បរៀនមានលោកគ្រូអ្នកគ្រូឬក៏អ្នកម្ដាយជាអ្នកបង្ហាត់ផ្ទាល់តែម្ដងចាកាលមុនខ្ញុំពីក្មេង
យាយនិយាយទៅគឺម៉ាក់មុនដំបូងបន្ទាប់មកបានខ្ញុំទៅហាត់ជាមួយលោកគ្រូហួរឡាវីចាសេដូរ៉េមីស៊ីកញ្ញោក៏មានដូរ៉េមីស៊ីកញ្ញោអញ្ចឹងហ៎សេដូរ៉េមីខំអញ្ចឹងទៅផើកញ្ញោចាចាហាត់រយៈពេលបានផែយូរប៉ុណ្ណាដែរខ្ញុំហាត់3ខែ3ខែចាកាលហ្នឹងខ្ញុំហាត់ដូចមានបងអ៊ីណូអីដែរហ្នឹងចាគាត់ទៅហ្នឹងដែរចុះបងលៀបពេលដែលបងចេះច្រៀងគឺមានការហាត់រៀនចូលសាលាដែរឬក៏ចេះពីដងកំណើតឬក៏យ៉ាងម៉េចបងនិយាយរួមទៅខ្ញុំដងពីកំណើតមកល្អដងមួយឯងល្អហ្មងដងប្រុសហ្មងដងល្អហ្មងតែអ្នកស្ដាប់តាមកសែតាម CD ហ្នឹងទៅឲ្យពេលខ្លះជួបព្រាមច្បងហ្នឹងទៅគាត់បាត់បរិຫານចានៅអក្ការភិរុទ្ធឲ្យបានច្បាស់ឲ្យច្បាស់ពាក្យពេចបាទទៅឲ្យបងហ្នឹងហើយបាទចុះចំនួនបងប្រឡងមានឥឡូវហ្នឹងមានអ្នកណានៅបន្តជាមួយបងទេឬក៏មានតែបងទេដែលចេញពីសិល្បៈនិយាយរួមទៅមកចំនួនប្រឡងចំនួនខ្ញុំហ្នឹងគឺអ្នកខ្លះគាត់មានគ្រួសារទៅស្រុកក្រៅចា៎បាទដូចជាហងពិសីហ្នឹងគាត់ទៅនៅស្រុកក្រៅអូបានហ្នឹងហើយបាទគាត់ចប់លេខ2ដែរតែខាងបៃខានារីចា៎អូបាទបាទហើយរួមជាមួយនឹងបងប្រុសនៅដល់សប្ដាហ៍ថ្ងៃហ្នឹងដែរបាទចា៎អញ្ចឹងរយៈពេល20ឆ្នាំគឺបត់ពិសោធន៍ពេញខ្លួនណាបងចា៎បត់ពិសោធន៍ស្អីក៏មានជួបច្រើនជាមួយនឹងសិល្បករសិល្បការនេះយើងពេលដែលប្រឡូកយូរទៅគឺកាន់តែទៅមុខរហូតបានន័យថាទៅមុខហ្នឹងគឺចាតប្រឡូកចិត្តទៅមុខហើយចាទៅមុខហ្នឹងគឺចំណេះដឹងនៃការដោយលោកគ្រូបាអញ្ចឹងមើល30ឆ្នាំនៅលោកគ្រូសិល្បៈកងងាយចាស់ទេមើលបាទហ្នឹងហើយងាប់តាំងពីក្មេងផឹកច្រើនពេកអរគុណបាទនៅក្នុងវគ្គនេះក៏សល់បទចម្រៀងមួយបទទៀតបាទគឺបទបងបុនលៀបបកស្រាយមានចំណងជើងអីបងមានចំណងជើងថាស្ពានសែនស្នេហ៍ស្ពានសាងស្នេហ៍បាទនេះខ្ញុំស្រឡាញ់ខ្លាំងចា៎ស្រឡាញ់ដូចគ្នាចា៎បាទហើយបទនេះដែរគឺជាស្នានៃដៃនិពន្ធដ៏ខ្ពង់ខ្ពស់បាទរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបាទបាទគឺលោកបាននិពន្ធបទនេះឡើងនៅទល់មុខនឹងស្រុកកំណើតរបស់លោកនឹងសម្តេចទេពបណ្ឌិតបាទបាទបាទនៅខាងណាវិញបងនៅអលកាខ្នៅហើយនឹងស្ទឹងត្រង់បាទអរគុណបាទអញ្ចឹងសូមក្រុមជើញបងប្រុសបកស្រាយរលឹមលៀងស្ពានរលឹមរលងរលកបែងដងស្ពានសាងដំបងពីមកោះស្នាស្លែងស្ពានឈើដើមពោទឹកហូរលៀងស្លាពីរួរជាងរ៉ែរ៉ែដូចអូនបំពេបំពេញស្នេហាអរកាខ្នោចានពេញបរមីប្រព្រំម្ចារីកបកលយាណីដីស្រុករួចឆ្មាគបដួងនេត្រារូបរាមអ្នកពីមកងស្នាមានច័ន្ទរចនាក្នុងដែនដួងចិត្តបងរងរបួង
រសជាតិសាសនាបានគុណហាត់ថាមធ្រងវិជ្ជាគ្រូពេទ្យអំរិតផ្សាំងមុខរបួសជួសជុលដួងចិត្តមួយម៉ាត់ពីពៅអាណិតដូចជាអោសត់ពីសួគ៌ហេលីត្រកូលអ្នកពីមស្នែឈាមអ្នកកងបងស្ម័គ្រអូនស្មោះសាងស្ពានរួមរស់ព្រោះស្នេហ៍មានន័យអពីមក៏ស្នាប្រកាខ្មោចជ័យរំលឹកនឹកឆ្នាំ93សាងបានស្ពានថ្មីទឹកដីស្នេហ៍យើងស្នេហ៍យើង